តណ្ហានាំឲ្យកើតឧបាទានសិលទាននាំឲ្យកើតបញ្ញាគ្រប់ឧបាទាននាំឲ្យកើតមានភពភពអ្នកជប់ជាតិជរាមរណាកង្ហាវិលដោយសាចាំងរន់ភ្លើងមនុស្សយើងមានរឿងដោយសារតណ្ហាព្រោះមានចំណងផ្ទះឡានវីឡាមានទុកដោយសារចង់បានសម្រេចព្រះអរហន្តផ្ដាច់រឿងគល់ចំណងចិត្តល្អផូរផង់ត្រង់បំពេញកិច្ចតណ្ហាឧបាទានលោកបានផ្ដាច់រួចរាល់ជាស្រេចបានដល់និរោធព្រះអរហន្តផ្ដាច់ចង្រន់កងហាគឺការប្រាថ្នាក្នុងកាមភពរឿងកុលចំណងលោកជីកផ្ដាច់គ្រប់ដូចកង់ហាឈប់ព្រោះគ្មានចរន្តជីវិតយើងត្រូវដើរផ្លូវសាស្តាជាមគ្គអង្គចាសម្រេចអង្គរហន្តជាតិជរាមរណៈលែងតាមតន់មគ្គផលជាឈ្នន់ជន់ដល់និព្វានសូមអនុមោទនាតណ្ហាគឺជាចំណងឬសេចក្តីជាប់ជំពាក់រីឯឧបាទានគឺជាអ្វីដែលតោងស្អិតចង់ឲ្យសម្រេចបាននៅចំណងនោះយើងបានឃើញវត្ថុអ្វីមួយល្អហើយយើងរំភើបដោយចំណងចង់បានវត្ថុនោះមកជារបស់ខ្លួនយើងចំណងនេះរុញច្រានយើងទៅរកការប្រយុទ្ធដណ្ដើមយកវត្ថុនោះចំណែកភពមានន័យដោយផ្ទាល់ថាដំណើរកើតឬទីសម្រាប់សពសត្វកើតស្លាប់វាជាអតិភិបភាពកើតមាននៃអភិក្រមជីវិតរបស់យើងដោយសារតែយើងតោងក្រាញភ្ជាប់ខ្លួនយើងនៅទីនេះឬនៅទីនោះទើបមានឡើងនៅអតិភិបនៃអភិក្រមជីវិតរបស់យើងកាលណាអភិក្រមនៃជីវិតកើតមានហើយវានាំឲ្យមានជាតិកំណើតមានជារាជាធិនិងមរណៈចំណែកព្រះអរហន្តបានឃើញវត្ថុដ៏ល្អយ៉ាងណាក៏ដោយក៏លោកពុំមានប្រតិយរំភើបដោយចំណងឬសេចក្តីជាប់ជំពាក់ចិត្តចំពោះវត្ថុនោះទេហេតុនេះលោកគ្មានមនោសញ្ចេតនាបែបណាមួយក្នុងខ្លួនរបស់លោកដើម្បីតោងស្អិតចង់បានវត្ថុនោះឡើយការគ្មានសេចក្តីជំពាក់ចិត្តមានន័យថាបញ្ឈប់អភិក្រមនៃជីវិតកាលណាអភិក្រមនៃជីវិតត្រូវបានបញ្ឈប់វាគ្មានជាតិកំណើតគ្មានចាស់ជរាជាធិទុក្ខទេដូចនេះទុក្ខក៏ត្រូវបានបញ្ឈប់ដែរហើយសេចក្តីព្រួយកង្វល់គ្រប់យ៉ាងត្រូវបានបន្សាត់បង់អស់ហើយបានដល់និរោធៈគឺព្រះនិព្វានព្រោះការរំលត់ទាំងស្រុងនៅចំណងគ្រប់ចម្ពូក